សួស្តីទាំងអស់គ្នាជួបគ្នាបន្តទៀតជាមួយនឹងសាច់រឿងរបស់យើងអង្គរសង្ហាការពីស្រីស្អាតចំណងភាពបច្ចុប្បន្នទាំងអស់គ្នាណាប៉ិនលឺគ្នាយើងឃើញខមមិនណាដូចជាមានវគ្គ2ទៀតណាតែអត់មានមើលដូចជាអត់មានទេរឿងគេបញ្ចប់បរិបូរអ្នកទាំងពីរនេះមើលទៅឡើង happy ending ណាតែឥឡូវគឺគ្នាយើងមើលសិនណាតែលោគ្នាយើងដឹងពីប្រភពផ្សេងណាដែលច្បាស់លាស់អញ្ចឹងណាអេដមីនដឹងមិនត្រូវអីចឹងតោះឥឡូវទៅតាមដានសាច់រឿងបន្តសិននៅពេលដែលឡានរបស់ជឺឈីងជាមួយនឹងវិនស៊ីកំពុងតែជិះនឹងត្រូវបានគេបញ្ជាឲ្យហោះចុះពីលើផ្លូវរួចហើយនឹងក៏បុកសម្ដៅទៅក្នុងទឹកស្រះដ៏ធំមួយប៉ុន្តែនៅមុនពេលហ្នឹងគឺថាជឺឈីងជាមួយវិនស៊ីនឹងគឺមិនមានគ្រោះថ្នាក់អ្វីនោះទេដោយសារតែលីងជៀននឹងមើលទៅគេនឹងនៅចុងបញ្ចប់គេនៅតែមិនដាច់ចិត្តសម្រាប់អ្នកទាំងពីរនៅពេលនោះគេក៏បញ្ជាតាមរយៈទូរស័ព្ទឲ្យអានឡុកទ្វាររបស់ឡានហ្នឹងទៅជឺឈីងក៏អាចបើកបានរួចហើយនឹងគេក៏បានបញ្ញាប់បញ្ញាលនាំវិនស៊ីរបស់គេនឹងហក់ចុះពីលើឡានមុនពេលដែលឡានហ្នឹងបោះពួយចុះពីលើផ្លូវធ្លាក់ចូលទៅក្នុងទឹកស្រះសន្សឹមសន្សឹមនេះបើសិនជាចេញមិនរួចទេអាចនឹងស្លាប់100%ពួកអីទ្វារបើកមិនចេញផងហ្នឹងហើយធ្លាក់ចូលទៅក្នុងទឹកទៀតមានអីនៅអ្នកទាំងពីរនៅអាចរៀនមានជីវិតបន្តទៀតគឺត្រេកអរម្យ៉ាងហើយប៉ុន្តែវិនស៊ីគាត់នៅតែសោកស្ដាយផុសតាំងវិញនឹងបានអាចចាត់ការអគ្គនាយកលីងបានទៅហើយឥឡូវនេះត្រូវបំផ្លាញបាត់ដោយសារតែនាងគឺនាងបង្កបញ្ហាព្រោះហើយនាងសោកស្ដាយខ្លាំងណាស់នឹងបាននិយាយថាវិញទៅហើយពួកយើងនៅសល់តែបន្តិចទៀតទេនឹងអាចយកផោះតាំងទៅអស់នោះទៅប្តឹងប៉ូលីសបានទៅហើយប៉ុន្តែដោយសារតែខ្ញុំត្រូវបាត់ផោះតាំងបាត់ទៅហើយនៅពេលនឹងជឺឈីងក៏បានលួងលោមវិនស៊ីថាកុំបន្ទោសខ្លួនឯងអីនេះមិនមែនជាកំហុសរបស់អូននោះទេបើចង់បន្ទោសគួរតែបន្ទោសបងវិញដែលមិនអាចការពារអូនបានល្អម្យ៉ាងវិញទៀតពេលនេះយើងមិនគួរគិតអំពីរឿងការសោកស្ដាយការបាក់ទឹកចិត្តនោះទេគួរតែគិតថានៅថ្ងៃខាងមុខយើងធ្វើម៉េចបន្តទៀតដើម្បីរកផោះតាំងចាត់ការពួកគេឲ្យបាននោះយើងគិតចុះគិតឡើងទៅវិនស៊ីក៏នឹកឃើញថាអូមែនហើយមុននឹងខ្ញុំឮលីងយាននិយាយអំពីហ្វ្រាំងឡានអញ្ចឹងបងស្រីរបស់ខ្ញុំដាច់ហ្វ្រាំងឡានបណ្ដាគាត់មានគ្រោះថ្នាក់ហ្នឹងមិនមែនជារឿងចៃដន្យនោះទេប្រកាសជាគេធ្វើអ្វីជាមួយនឹងហ្វ្រាំងឡានរបស់បងស្រីហើយនៅពេលអ្នកទាំងអស់គ្នានឹកឃើញអញ្ចឹងហើយនេះគេក៏បានបញ្ញាបញ្ញាទៅស៊ើបអង្កេតឲ្យស៊ីវរិនហ្នឹងជួយឆែកមើលប្រវត្តិឡានរបស់វិនហៅដែលជិះកាលពីមុនបណ្ដានាងមានគ្រោះថ្នាក់ចរាចរណ៍ស្លាប់ហ្នឹងតែធ្វើនៅការ៉ាយណាយកចេញពីកន្លែងណាមកនៅពេលនោះគេក៏ស៊ើបដឹងថាគឺលីងយាននឹងគឺបានយកឡានឲ្យកន្លែងរបស់គេផ្ទាល់មួយសម្រាប់ធ្វើអញ្ចឹងណាជាម៉ូយប្រចាំមុនពេលដែលបញ្ចេញយកមកឲ្យវិនហៅជិះនឹងឯងរបៀបដូចជាការ៉ាស់រៀបចំឡានអញ្ចឹងណានៅពេលហ្នឹងអ្នកទាំងអស់គ្នាក៏បានទៅទីនោះគ្រាន់តែដល់ភៀមនឹងឯងក៏មានបងសាច់ដុំពីរនាក់ហ្នឹងចេញមកថា What are you doing here ស៊ីរ៉ែនជាមួយជឺឈិញគាត់មាត់អីផងនឹងឯងវិនស៊ីគាត់ក៏ដើរទៅពីមុខហើយទៅពីរនាក់ហ្នឹងប្រហែលកំភ្លៀងលាន់សុទ្ធផ្លាប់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 មួយទូក្រោយមកទាំងមេការទាំងអ្នកចាត់ការនៅក្នុងការ៉ាស់ហ្នឹងណាក៏ត្រូវពូមុខភៀវមុខដែរនៅពេលនោះគេក៏សួររករបាយការណ៍ក្នុងការរៀបចំឡានរបស់វិនហាវហ្នឹងលក្ខណៈថាវាគឺជាប្រវត្តិនៃការជួសជុលការកែតម្រូវការរៀបចំអញ្ចឹងណាគេមានកត់ត្រាក្នុងប្រព័ន្ធ system របស់គេនៅទីនោះអ្នកចាត់ការការ៉ាស់ហ្នឹងបាននិយាយថាអូឡានមួយហ្នឹងត្រូវបានគេរៀបចំយ៉ាងពិសេសមានប្រព័ន្ធបញ្ជាអាចគ្រប់គ្រងតាមរយៈទូរស័ព្ទដៃបានហើយនេះគឺជាប្រវត្តិក្នុងការគ្រប់គ្រងឡានមួយហ្នឹងហើយដល់ទៅពេលគេឲ្យមកវិនស៊ីមើលវិនស៊ីមើលឃើញហើយគឺមានការកត់ត្រាមួយដាក់ថា admin B គឺបានចុចផ្ដាច់ហ្វ្រាំងឡានទៅនៅក្នុងពេលនេះគេក៏ដឹងការពិតយ៉ាងទូលំទូលាយច្បាស់ការតែម្ដងថាគ្រោះថ្នាក់នោះមិនមែនជាឧបទ្ទវហេតុទេប៉ុន្តែវាគឺជាការរៀបចំទុកគឺជាគិតកម្មសុតសាតហើយគ្រាន់តែមើលប៉ុណ្ណឹងគឺស៊ីរ៉ែនប្រាតិបកសររបស់គេធ្វើការ hack និង copy យកទិន្នន័យនិងដាក់ចូលទូរស័ព្ទបានបាត់ទៅហើយស៊ីរ៉ែននឹងគាត់ប្រកាស hack ខ្លាំងណាស់ hack អីក៏បានដែរប៉ុន្តែបន្ទាប់ពីអ្នកទាំងអស់គ្នាបានចាក់ចេញទៅអ្នកចាត់ការការ៉ាស់នោះក៏បាន call ទូរស័ព្ទមកកាន់ក្រុមគ្រួសារលីងហើយជំនួយការពិសេសរបស់គេនឹងក៏បានលើកទូរស័ព្ទនឹងទទួលបានដំណឹងថាមានមនុស្សមួយក្រុមមកកូពីយកទិន្នន័យរបាយការណ៍រៀបចំឡានរបស់វិនហាទៅបាត់ហើយលីងយានបន្ទាប់ពីទទួលដំណឹងពីជំនួយការរបស់គាត់បានមកប្រាប់បែបហ្នឹងហើយក៏ឲ្យគេណាផ្ញើកូពីឯកសារហ្នឹងមកឲ្យគាត់មកច្បាប់មើលផងនៅពេលនោះគាត់ក៏មើលឃើញថាអូពិតជាមាន admin B នឹងផ្ដាច់ហ្វ្រាំងឡានរបស់វិនហាពិតមែនហើយភ្លាមភ្លាមហ្នឹងលីងយានក៏បានស្រមើស្រមៃទៅកាន់ទស្សនវិជ្ជាកាលពី6ខែមុននៅពេលដែលវិនហាមិនទាន់ស្លាប់ដែលនៅពេលនោះនាងកំពុងតែធ្វើការទៅឲ្យក្រុមហ៊ុនលីងនឹងឯងក្រុមហ៊ុន GE នឹងណាដែលលីងយានគឺជាអ្នកគ្រប់គ្រងលីងយានគេកំពុងតែអង្គុយមើលរបាយការណ៍ទូរស័ព្ទតាក់ទងជាមួយនឹងហេរ៉ាញ់វត្ថុដែលផ្ញើទៅផ្ញើមកជាមួយនឹងក្រុមហ៊ុនវ៉ាន់ឈីងនឹងឯងហើយទូរស័ព្ទមួយដែលគេកំពុងតែប្រើនឹងគឺជាទូរស័ព្ទដែលខ្ល้ายទៅជាផោះតាំងក្នុងពេលបច្ចុប្បន្នដែលវិនហៅបានទៅយកលាក់នឹងណាអំឡុងពេលដែលគេកំពុងតែអង្គុយមើលភ្លេចខ្លួនមិនដឹងថាវិនហៅមកពីក្រោយទេវិនហៅក៏បានមើលឃើញឯកសារហើយក៏ដឹងថាទូរស័ព្ទមួយនេះបានផ្ទុកជាមួយនឹងឯកសារជាច្រើនដែលបញ្ជាក់ថាក្រុមហ៊ុន GE នឹងបានបោកប្រាស់ក្រុមហ៊ុនវ៉ាន់ឈីងហើយកឹបកេងប្រវ័ញ្ចយកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនវ៉ាន់ឈីងមកទាំងអស់ធ្វើឲ្យក្រុមហ៊ុនវ៉ាន់ឈីងដួលរលំនិងត្រូវសូមអំណរគេយ៉ាងច្រើនពីបតថាគេយកក្រុមហ៊ុនវ៉ាន់ឈីងនឹងធ្វើការរែងអង្គាដើម្បីវិនិយោគអីមួយអញ្ចឹងណាហើយមេកម្រិតគឺក្រុមហ៊ុន GE ទេដល់តែពេលលុយហូរចូលមកទាំងអស់នោះគឺមាន corporate រវាងក្រុមហ៊ុនវ៉ាន់ឈីងជាមួយក្រុមហ៊ុន GE ជាសម្ងាត់
ដល់ទៅពេលក្រុមហ៊ុន GE គាត់ក៏លះខ្លួនបាត់ទៅហ្នឹងក្រុមហ៊ុនវ៉ាន់ឈីងហ្នឹងដូចជាស្នូកដណ្ដើកអញ្ចឹងណាត្រូវរងឥទ្ធិពលរងការវាយប្រហារពីខាងក្រៅអត់អាចធ្វើអីក្រុមហ៊ុន GE បានទេខ្លួនឯងនឹងសុកចិត្តលក់ទ្រព្យសម្បត្តិទាំងអស់ដើម្បីសងគេនៅតែមិនគ្រប់យ៉ាងគាត់សម្រាប់ចិត្តធ្វើអត្តឃាតសម្លាប់ខ្លួននឹងឯងវាអញ្ចឹងណាបញ្ហារបស់យើងនៅពេលនេះកំពុងតែនិយាយជាមួយនឹងលីងយានរួចហើយហ្នឹងគាត់ក៏ត្រូវប្រជុំជាមួយនឹងប្រធានចាងជាមួយប្រធានដតីទៀតណាអញ្ចឹងនាងក៏បញ្ញាប់ញ៉ាល់ចាក់ចេញអំឡុងពេលដែលលីងយានកំពុងតែនិយាយប្រជុំជាមួយនឹងប្រធានចាងនិងប្រធានប្រមាណអ្នកផ្សេងទៀតហ្នឹងឯងគេក៏ចាប់អារម្មណ៍ថាទូរស័ព្ទរបស់គេគឺបានបាត់ទៅហើយហើយមិនដឹងណាគេយកទេអញ្ចឹងក៏បញ្ញាប់បញ្ញាល់ឲ្យជំនួយការរបស់គេហ្នឹងឆែកតាមកាមេរ៉ាសុវត្ថិភាពមើលតារណាគេគឺជាអ្នកចូលមកយកក្នុងចិត្តរបស់គេគឺសង្ស័យវិនហៅប៉ុន្តែគេតែងតែប្រាប់ខ្លួនឯងសឹកប្រាប់ខ្លួនឯងម្ដងហើយម្ដងទៀតថាសង្ឃឹមថាមិនមែនជានាងទៅចោះវិនហៅវិនហៅនេះវិញលួចទូរស័ព្ទបានមកហើយដឹងថានេះគឺជាផតតាំងយ៉ាងសំខាន់បំផុតមិនចង់ឃើញលីងយានដើរផ្លូវខុសបែបនឹងបន្តទៀតនោះទេប៉ុន្តែមិនដឹងយ៉ាងម៉េចដើម្បីអាចយកទូរស័ព្ទចាក់ចេញពីក្រុមហ៊ុនពីកន្លែងក្លឹបឯកជននឹងបាននោះព្រោះនៅខាងក្រៅគេកំពុងតែឆែកឆេរតាមបញ្ជារបស់លីងយានឲ្យឆែកឆេរបុគ្គលិកគ្រប់គ្នាដើម្បីរកទូរស័ព្ទនាងក៏នឹកឃើញថានៅប្លង់មួយកន្លែងដែលគេផ្ជួរនៅរូបការហ្នឹងគឺមិនមានកាមេរ៉ាសុវត្ថិភាពនោះទេអញ្ចឹងហើយក៏នឹកឃើញថាវារូបគំនូរមួយហ្នឹងទៅហើយយកទូរស័ព្ទមកលាក់ទុកនៅក្នុងហ្នឹងដោយបិទអីចិត្តអស់ហើយណាបិទសាប់ដោនទូរស័ព្ទបាត់ហើយមិនតែប៉ុណ្ណោះគឺដកស៊ីមកាតចេញថែមទៀតផងដើម្បីខ្លាចគេត្រេកដឹងអញ្ចឹងណាដូចហើយក៏យកក្រែមលាបមាត់របស់ខ្លួននឹងឆោតពីលើស្នាមដែលនាងឆោតលើរូបគំនូរនឹងដើម្បីបន្លំភ្នែកអ្នកដទៃទៀតបន្ទាប់មកនឹងក៏ចេញមកតាមធម្មតាអ្នកយាមនៅខាងក្រៅឆែកឆេះបុគ្គលិកគ្រប់គ្នាហើយប៉ុន្តែមិនបានឃើញទូរស័ព្ទរបស់លោកតកែលីងយាននោះទេប៉ុន្តែនៅពេលដែលលីងយានគេកំពុងតែខលទូរស័ព្ទទៅរកវិនហៅបែរជាមិនលើកទូរស័ព្ទរបស់គេទាល់តែសោះហើយបន្តិចក្រោយមកជំនួយការរបស់គេក៏បានផ្ញើវីដេអូកាមេរ៉ាសុវត្ថិភាពមកឲ្យគេមើលគេក៏បញ្ជាក់ឃើញយ៉ាងច្បាស់ថាអូទូរស័ព្ទរបស់គេគឺពិតជាត្រូវបានវិនហៅយកទៅមែនគឺវិនហៅបានបន្លំមកឈរក្បែរគេមកអង្គុយក្បែរគេរួចហើយហ្នឹងក៏លុកដៃយកទូរស័ព្ទនឹងចេញទៅពេលហ្នឹងលីងយានបានផ្ញើសារទៅវិនហៅថាឆាប់ប្រគល់វាមកឲ្យខ្ញុំវិញទីបំផុតនាងពិតជាក្បត់ខ្ញុំមែននៅពេលនោះវិនហៅក៏បានតបវិញថាឆាប់ប្រគល់ខ្លួនឲ្យប៉ូលីសទៅមុនពេលដែលខ្ញុំនឹងយកផតតាំងទាំងអស់នេះប្រគល់ទៅឲ្យប៉ូលីសខ្ញុំមិនចង់ធ្វើបែបនេះនោះទេខ្ញុំចង់ឲ្យលោកទៅប្រគល់ខ្លួនឲ្យប៉ូលីសដោយខ្លួនឯងប៉ុន្តែក្រោយមកលីងយានគេក៏សម្លឹងមើលពីខាងលើទៅខាងក្រោមនោះក៏ឃើញវិនហៅជិះឡានចេញទៅហើយឡានហ្នឹងគឺជាឡានដែលគេប្រគល់ទៅឲ្យវិនហៅជិះគេគឺជាអ្នករៀបចំនឹងឯងដោយឡានមួយហ្នឹងគឺអាចបញ្ជាតាមរយៈទូរស័ព្ទបានជាមួយនឹងការបញ្ឆេះការបន្លត់ការផ្ដាច់ហ្វ្រាំងការអីចឹងណានៅពេលហ្នឹងលីងយានគាត់ក៏ចង់ចុចផ្ដាច់ហ្វ្រាំងភ្លាមៗដែរដើម្បីចាត់ការវិនហៅបំបិតមាត់នាងកុំឲ្យនាងយករឿងហ្នឹងទៅប្តឹងប៉ូលីសនាំបញ្ហាដល់គេប៉ុន្តែគិតចុះគិតឡើងគេមិនដាច់ចិត្តនោះទេដោយសារតែក្តីស្រឡាញ់គេពិតជាស្រឡាញ់វិនហៅដោយស្មោះអស់ពីចិត្តមែនប៉ុន្តែការងារដែលគេធ្វើរាល់ថ្ងៃនេះគឺតាមបញ្ជាប៉ារបស់គេនិយាយរួមទៅលីងយានមកធ្វើការងារហ្នឹងដូចជាអ្នកមកពាំងមុខអ្នកមកចាញ់ឈ្មោះឲ្យប៉ារបស់គេអញ្ចឹងគេគឺជាអ្នកឈរដឹកនាំក្រុមហ៊ុនក៏ពិតមែនក៏ប៉ុន្តែទទួលស្ដាប់បញ្ជាពីប៉ារបស់គេនៅពីខាងក្រោយខ្នងតាមការពិតប៉ារបស់គេទៅជាមេខ្លោងពិតប្រាកដម្យ៉ាងដែរណាឲ្យកូនដឹកនាំក្រុមហ៊ុនរួចហើយប៉ាហ្នឹងគាត់អ្នកគ្រប់គ្រងពីខាងក្រោយអញ្ចឹងអ្នករដីមើលមកគឺឃើញថាក្មេងដឹកនាំក្រុមហ៊ុនអញ្ចឹងប្រកបធ្វើអីវាប្រាក់ឆាវឆាវមានបានការគ្មានប្រយោជន៍ទេប៉ុន្តែធៀបពិតវិញប៉ាជាអ្នកបញ្ជាគ្រប់កន្លែងទាំងអស់មកហើយហើយកូនចៅនៅក្នុងក្រុមហ៊ុនប្រធានផ្នែកដីនៅក្នុងក្រុមហ៊ុនក៏មិនសូវជាញើតជាមួយលីងយានប្រមាណដែររាល់ការសម្រេចទាំងអស់ហ្នឹងបើសិនជាលីងយានថាអូខេហើយហ្នឹងគេក៏មិនទាន់ហ៊ានទៅព្រមដែរពួកគេសួរថាចុះអគ្គនាយកធំគាត់បានមើលនៅបានសម្ញាច់ហើយឬនៅគាត់យល់ព្រមអញ្ចឹងដែរឬមួយក៏អត់ពីអញ្ចឹងណាពិបាកមែនតើលីងយានហ្នឹងគាត់ធ្វើជាអ្នកគ្រប់គ្រងក្រុមហ៊ុនក៏ពិតមែនប៉ុន្តែវេទនាចិត្តហ៎ហើយនៅពេលនេះប៉ារបស់គាត់បានហៅគាត់មកសួរថាម៉េចបានជានៅពេលនេះជឺឈិញជាមួយនឹងវិនស៊ីមិនទាន់ស្លាប់អញ្ចឹងហ៎ឯងមិនអាចសម្លាប់ពួកគេបានទេមែនទេម៉េចបានជាឯងធ្វើអញ្ចឹងនៅពេលនោះលីងយានគេក៏ឆ្លើយថាបាទមែនហើយប៉ាខ្ញុំមានចេតនាទុកជីវិតឲ្យពួកគេទាំងពីរនាក់ពួកខ្ញុំមិនដាច់ចិត្តសម្លាប់ពួកគេនោះទេនេះគឺជាការសម្រេចរបស់ខ្ញុំនៅពេលនោះគេក៏សោចផងអីផងហ្នឹងណាហើយគេក៏បានបញ្ជាក់ទៅកាន់ប៉ារបស់គេថាប៉ាដំបូងឡើយពីមុនមកខ្ញុំតែងតែគិតថាអបតវៈហេតុចរាចរណ៍របស់វិនហៅបណ្ដាលនាងស្លាប់ហ្នឹងគឺដោយសារតែនាងសំណាងមិនល្អតែប៉ុណ្ណោះប៉ុន្តែនៅពេលនេះទើបខ្ញុំដឹងថាគឺជាប៉ាគឺជាអ្នកផ្ដាច់ហ្វ្រាំងឡានរបស់នាងនៅពេលហ្នឹងប៉ាគាត់ដឹងចឹងហើយគាត់ថាលីងយានហើយលីងយានឯងធ្វើបែបហ្នឹងការសម្ដែងចិត្តរបស់ឯងម្ដងនេះឯងដឹងទេវានឹងបំផ្លាញពួកយើងទាំងអស់គ្នាហើយក៏បំផ្លាញក្រុមហ៊ុន GE ដែរនៅពេលនោះលីងយានគេក៏អស់សំណើគេថាប៉ាដឹងអត់ការសម្ដែងចិត្តរបស់ខ្ញុំម្ដងនេះគឺខ្ញុំពិតជាសប្បាយចិត្តខ្ញុំមានមោទនភាពចំពោះខ្លួនឯងខ្លាំងណាស់ព្រោះអីរាល់សពមួយដងទាំងអស់ការងារដែលខ្ញុំបានធ្វើគ្រប់យ៉ាងទាំងអស់គឺសុទ្ធតែស្ដាប់តាមបង្គាប់តាមបញ្ជាតាមការសម្ដែងចិត្តរបស់ប៉ាទាំងអស់ប៉ុន្តែម្ដងនេះគឺខ្ញុំបានសម្រេចចិត្តដឹកខ្លួនឯងម្ដងហើយម្យ៉ាងវិញទៀតជារៀងរាល់ដងនៅពេលដែលខ្ញុំចង់ធ្វើជាមនុស្សល្អប៉ាទាញខ្ញុំគឺតែងតែទាញខ្ញុំទៅលំបណ្ដាផ្លូវអាក្រក់វិញនឹងរាល់ដងដែរខ្ញុំក៏មិនយល់ដែរប៉ាប៉ុន្តែនៅពេលនេះម្ដងនេះគ
คือป้ามันอาจกรุบกรองขยมบานตีเต้นาเนี่ยก็มันอาจมีสิทธิ์มากรุบกรองขยมบานตีได้คือขยมนั่งกรุบกรองครูนไอ้ขยมนั่งสวยการสำหรับจะได้ครูนไอ้ยังไม่ได้ป้าเป็นจัดได้หรือไม่ก็อดเต้ป้าเนี่ยกับบัดนี้คือป้าด่าเขากระไรไงป้าด่าเติมเติมเจตนาป้าหน้าด้วยฮักเกอกระดาจันตะบัดเต๋อเนื้อเป็นนั่งป้าระบอกเกอก็บอกบานจัดได้ป้าระบอกเกอนั่นคือยกรูปทอดประปนระบอกกอดเมาสำลังมือหายในใจแต่มันในไอ้ท่าโอนสำลันเงยเป็นนี่บองตึกแต่ดังทากาสำราจจัดกาดำรองตึกโกนแต่บองวันเพื่อรอดองนั่นคือเพื่อไอ้โกนคลาดแต่เชี่ยมนุกแบบนึงบองปิดจีซอกสไตล์คลางอ่ะปั่นต่อเมาโกนจาระบอกกอดกบาลคอตุลสัมมาธาจะไหวจะไหวขยมบานรถเคยกันไลน์สนะเนอร์ระบอกจูชีง่ายตาเกิดจะไม่จะไหวชุมชัดกาเคเอ้เนื้อเป็นนั่งกอดก็ตอบตะวันทาอ่ะเดจับปุกเกมาสันเมาเยื้องจอมบานปุกเกมาจังรัวก็เลยมาเมื่อลิงยืนวิ่งเหมือนต่อปีนี้ยัยจมุยปลาระบอกเกดามาดองนี่คือเปิดจะสบายจัดหน้าแต่เกสมัยจัดเพื่อวีเดครูนไอมาดองจังนะเกก็เตะเกงสนอสนาวแต่ลาวินหาบันต่อแต่เตี้ยนในขนมบันตุบเพลียมเพลียมนู้ตู้ดูสารระบอกเกสตราแต่เลิศซาโมยแต่ซาโมยนั่งกีบานพญาออโตมันติดมาตั้งไปอยู่มาต่อคือซาระบอกวินหาครอนตะวีมันตอนดอลไงมันตอนดอลใครดอลเปลจังวีออตอนพญาโจจังนะและขณะท่าสายเลยตอนนี้เด็กเกบานกำลังไปเรียนตุกจิมนไม่บันดังไงปันตาดอลเปลเด็กเกกำลังนำมุ้ยเตวีเลิศโจมาขนมตู้ซาระบอกลิงยินได้ซาระบอกวินหาบานเยธาออบออซาเตอร์ลิงยินคูบแอนนิเวอร์ซารีระบอกปุ่นยืนในบานสกอลคนีโอนปัจจิริยนะได้บานมาจูบบอง